មានត្រីខពងទាជាមួយនឹងសាច់គោបងប្អូនអត់ដឹងធ្វើមុខម្ហូបអីអាចសាកមកមុខនេះបានណាងាយងាយឆាប់បានញ៉ាំហើយរសជាតិហ្នឹងគឺឆ្ងាញ់ខ្លាំងមែនតើអានេះវាស្តៀងទៅនឹងគោដុតប្រទេសដែរដែរគ្រាន់តែថាយើងមានត្រីខមានអីហើយគ្រឿងផ្សំវាខុសគ្នាបន្តិចបន្តួចចឹងទៅសម្រាប់សាច់គោយើងប្រើជាសាច់កន្លែងណាដែលផុយល្អឬក៏មិនចឹងទេបងប្អូនប្រើសាច់ផ្អែមដូចខ្ញុំអញ្ចឹងក៏បានដែរហើយសាច់គោហ្នឹងយើងហាន់ធ្វើម៉េចឲ្យបានជាប្រទេសស្ដើងស្ដើងសម្រាប់សាច់ដែលខ្ញុំយកមកប្រើនេះគឺមានចំនួន2ខាំបន្ទាប់មកយើងប្រឡាក់ជាមួយទឹកប៉េងប៉ោះមួយស្លាបព្រាបាយទឹកប្រេងខ្យងមួយស្លាបព្រាបាយហើយទឹកស៊ីអ៊ីវធម្មតានេះក៏មួយស្លាបព្រាបាយដែរម្សៅស៊ុបខ្ញុំដាក់កន្លះស្លាបព្រាកាហ្វេប៊ីចេងមួយចិបស្ករមួយស្លាបព្រាបាយម្សៅឆាកន្លះស្លាបព្រាកាហ្វេហើយចុងក្រោយគេយើងបន្ថែមទឹក50មីលីលីត្រឬក៏បងប្អូនស្មានមើលទៅប្រហែលជាស្មើមួយកូនពែងយើងច្របល់វាឲ្យចូលជាតិសព្វល្អហើយផ្អាប់វាទុកប្រហែលជាខ្ទង់10នាទីអីសិនទៅចាំយើងរៀបចំដាក់ឆាដំបូងគេហ្នឹងយើងចាក់ប្រេងឆាទុកឲ្យក្តៅហើយបំពងខ្ទឹមសប្រហែលជា3 4កពឹសអានេះកូរតែមួយផ្លែតយើងដាក់ខ្ទឹមបារាំងចូលមកខ្ទឹមបារាំងនេះគឺខ្ញុំប្រើតែមួយចំហៀងទេឆាវាជាមួយនឹងខ្ទឹមសតតែខ្ទឹមសរបស់យើងឡើងក្រហមឈ្ងុយសិនចាំចាក់សាច់គោដែលយើងបានផ្អាប់នឹងចូលពេលចាក់សាច់គោចូលយើងបើកភ្លើងឲ្យរាងក្តៅខ្លាំងហើយឆាប្រហែលជាខ្ទង់1នាទីអីបានហើយព្រោះអីសាច់គោតែយូរពេកវាទៅជារាងឡើងរឹងឡើងស្វិតអញ្ចឹងទៅបន្ទាប់ពីនឹងមកគឺខ្ញុំចាក់ត្រីខចូលហើយគូពងទាដាក់ហ្មងសម្រាប់ពងទាគឺអត់បានទេណាដាក់ចូលហើយខ្ញុំបិទគម្របគ្រប់ប្រហែលជាខ្ទង់20វិនាទីបងប្អូនរាប់ពី1ដល់20ទៅគឺខ្ញុំបើកគម្របវាវិញចុងក្រោយគេបើសិនជាបងប្អូនមានជីវ៉ាន់ស៊ុយយើងរោយជីវ៉ាន់ស៊ុយប៉ុន្តែបើអត់មានទេប្រើស្លឹកខ្ទឹមក៏បានដូចគ្នាហើយសម្រាប់មួយមុខនេះគឺគេញ៉ាំជាមួយទឹកម្រេចចាបងប្អូនទឹកម្រេចហ្នឹងកុំធ្វើប្រៃពេកយករាងសាបមកល្មមរាងជូរបន្តិចហឹរបន្តិចមកគឺត្រូវហើយហើយសម្រាប់អានេះគឺយើងញ៉ាំពេលនៅក្តៅក្តៅបងប្អូនចង់ដាក់លើភ្លើងតិចតិចញ៉ាំអញ្ចឹងក៏បានឬក៏លើកដាក់ចុះក៏បានដែរគ្រាន់តែថាលើកដាក់ចុះកុំទុកយូរអានេះលើកដាក់ចុះភ្លាមគឺត្រូវញ៉ាំភ្លាមភ្លាមហ្មងបើសិនជាត្រជាក់រសជាតិរបស់វានឹងគឺអត់សូវឆ្ងាញ់មែនទេហើយសម្រាប់ទឹកម្រេចបើសិនជាបងប្អូនណាអត់ចេះធ្វើទេអាចធ្វើតាមរបៀបខ្ញុំបានទឹកម្រេចនឹងយើងអត់ដាក់អំបិលឬក៏ទឹកត្រីអីទេបងប្អូនដាក់តែម្សៅស៊ុបមកប៊ីចេងបន្តិចស្ករម្រេចហើយច្បាច់ក្រូចឆ្មាចូលមកម៉ាស៊ីនកិនដែលបងប្អូនអាសា chat សួរហ្នឹងឥឡូវមានស្តុកហើយណាកិនសាច់កិនខ្ទឹមកិនម្ទេសកិនគ្រឿងកិនទឹកត្រីកោះកុងនិយាយទៅបានគ្រប់ប្រភេទហ្មងមានអត់ច្រើនទេណាបងប្អូនចង់បាន chat ចូល page តម្លៃធូរថ្លៃគុណភាពល្អអរគុណ។